បងប្អូនអាទិត្យសម្រាប់ពីការងារឥឡូវកាន់ទូរស័ព្ទថតពីទេសភាពជុំវិញផ្ទះតិចការกระដាស់ធ្លាក់ភ្លៀងប្រហែលមេថ្ងៃមុនហ្នឹងឥឡូវរុក្ខជាតិនេះលាស់ត្រួយអាការกระដាស់នេះក៏លាស់ត្រួយអាមៀននេះក៏លាស់ដើមមៀននេះខ្ញុំមួយឆ្នាំទៀតនេះផ្លែបងប្អូនត្រួយល្អថ្ងៃនេះអាកាសធាតុល្អបងប្អូនអើយសុខស្ដាយធ្លាក់ខ្យល់មកវូវូស្ដាប់សំឡេងចាប់យំជ្រិចច្រាច់ជ្រិចច្រាច់អាកូនទុំអស់ហើយជិលបេះទុកឲ្យវានៅលើហ្នឹងទៅតាមពេលដល់ខែដាំបេះវាមកយកទៅគ្របដាក់ទៅដាំខ្យល់វូវូល្អនេះស្វាយថ្ងៃមុនអាគោវាផ្លោះលបងមកស៊ីមើលស៊ីអស់ត្រួយឡើងប្រហែលត្រួយដល់នឹងកាត់ចោលផងទុកទៅតនេដល់នឹងកាត់ចោលបងចង្រៃមកគោខែនេះគេលេងថាពិបាកតាពីដូងអត់ទាន់ផ្លែនឹងការបានផ្លែហូបទេដូងអូសិខ្យល់បងប្អូននេះបាទស្វាយនេះឆ្នាំក្រោយក៏ផ្លែដែរពងលាស់ត្រួយដល់ប៉ុណ្ណោះដែរនេះខ្ញុំដាំដើមស្វាយគីដើមដូងដើម្បីអីបងប្អូនដឹងអត់ពេលដែលដូងផ្លែយើងឡើងអត់រួចយើងឡើងតាមដើមស្វាយទៅនេះក៏បេះផ្លែដូងអឺព្រោះថាដូងវាខ្ពស់ទៅវាមិនស្រួលឡើងណាដូងដើមសលូនប្រង់ពេញមានមេឃណាស់អញ្ចឹងយើងដាំដើមស្វាយហេបទៅពេលដូងវាធំផ្លែស្វាយយើងឡើងតាមដើមស្វាយមកនេះគំនិតល្អបងប្អូនគំនិតល្អតែម្នាស់ចេះដាំលេងលេងបងប្អូនម្នាស់ដាំចោលលើផ្លែមួយនោះពីផ្លែម្នាស់បងប្អូនដាំចោលទៅឥឡូវចេញផ្លែបានមួយដែរយើងមិនមែនជាលក្ខណៈចការចេះដាំដាំឲ្យមានដើមនេះដើមនោះណាបងប្អូននេះម្ទេសបេះគ្រប់បែបបេះអាដើមគេពីពីបែបប៉ុណ្ណឹងចងស៊ីចំណៃធំបងប្អូនចិត្តបានហូបហើយហើយស៊ីមកតាំងជាគៀនគឺអូ នាងខ្ញុំនៅក្មេងតែងស្រមៃ ហ្នឹងក៏លក្ខណៈយើងចាំលេងដែរមិនចាំជាអាជីវកម្មមុខរបរសម្រាប់លក់ដូរទេចេះតែចិញ្ចឹមលេងហ្នឹងបងប្អូននេះនិយាយពីព្រីងម្ដងព្រីងបងប្អូនកាដល់កកាស្ញស្ញូហើយខ្ពស់ពេកមើលឃើញថតអតិបងប្អូននេះកាបងប្អូនពួកអាព្រីងគេហៅព្រីងធំធំគេផ្លែប្រប៉ុនមេដៃចេះដាំដាំទៅបងប្អូនមើលឃើញដល់ពេលវាបានផលមកមានផ្លែមានផ្កាទៅយើងហូបទៅវាមិនហត់ទិញគេហ្នឹងហើយតែនេះអីគេដាំដាំទៅមើលដោះត្រូវការស្ងោជ្រក់ស្ងោអីមានហើយស្រេចជីមនុស្សពិលផ្អែមតែវាធំខ្ញុំដកវាយកទៅដាំកន្លែងផ្សេងចេះតែបដោះដល់បងប្អូននេះនេះខ្នោនេះខ្នោនេះយរួមទៅបានផ្លែហូបម្សាហើយផ្សាមុនមកបាន3ផ្លែឥឡូវផ្លែលើកនេះបាន2នេះ2វាក្តាប់ច្រើនដែរតែគេហៅអាក្តាប់អឺក្តាប់រុះចោលវាមកក្តាប់ជាប់ក្តាប់ទៅវារុះចោលទៅបើសិនជាជាប់ទាំងអស់បាក់ដើមដោយពាំងខែនេះអត់ដោះឲ្យបងប្អូនរៀងអានមេដែរវាអត់តសើមដីវាអត់តដោះខែភាសាជោគជាំបងប្អូនអើយតោះមិនបាច់អីចាំមកកាត់ហូបទៅមិនអត់ទេទៅពាំងតែមកគុំនេះឲ្យហូបចេកគ្រាន់តែនេះអាស័យមកគុំនេះមើលមិនលុបទេបងប្អូនស័យតែមកគុំក៏ខុបមួយដើមព្រីងមួយដើមទៅនេះតិចទៀតដាក់ក្រេដាក់អីដេកអង្គុយលេងស្រួលមើលមលុបតិចអត់មានក្តៅទេលុបល្អ លោកជួយឲ្យផុតពីទុក ហើយចឹងឯងសុកស្រែវារៀងសម្រាមតិចបងប្អូនវាយើងវាអត់មានពេលទំនេរស្អាតធ្វើការទំនេរមួយថ្ងៃទឹកថ្ងៃមួយថ្ងៃចឹង វាស្មៅខែនេះវាអត់សូវដុះខែភាសាដុះច្រើនកាត់អីយើងមានម៉ាស៊ីនសម្រាប់កាត់ស្មៅហើយតែដុះកាត់ដុះកាត់ណាម៉ាស៊ីនទុកចោលយូរមិនតបានឆេះមើលផងនឹងឆេះឆេះ អំពី បងប្អូនមកលុបល្អចករឹងមួយថាចករឹងវិញមានតែដាក់ខ្នងដល់រឹងនឹងលក់អត់ហើយនេះវាអាកាសធាតុល្អហើយមកលុបទៀតនេះមកលុបស្វាយនេះគោស៊ីដែរឥឡូវទុកលាស់មកវិញកាប់វាចោលថ្ងៃមុនលាស់មកវិញទៀត បានថា បងប្អូនថ្ងៃនេះខ្យល់ខ្យល់មែនតែនដល់មន់ទុកតម្លាក់កូនមកសម្បុកទៀតហ៎ ផងនេះ នឹងដៅកូនកាយបាន9ខែហើយបងប្អូនស្រាយមានចាំមន់ដាំនេះដាំនោះមានតែប៉ុណ្្នឹងទៀតពេលធ្វើទៅតនេ ខ្ញុំជូន មួយថ្ងៃពីរថ្ងៃស្ងៀតធ្វើដែរ ថ្លៃអាយអេ ហើយបងប្អូនមានតែប៉ុណ្្នឹងឯងវីដេអូ អញ្ជើញ មានតែប៉ុណ្្នឹងឯងសម្រាប់អួតអួតបងប្អូនអរគុណច្រើនណាស់បានទស្សនាវីដេអូរបស់ខ្ញុំbye bye.